กนจังไรจะจำบ่บ้องไปนะด่าริบดอกเบอร์บ่นเทือนบ่นเทือนก้มโชว์บาปขมิ้นจังแน่บ้านให้ชบเต้บ่จ้องไอ้อันชบอ่ะไอ้ลอยอันเมาอากนจ้องมาเสียខ្ញុំសូមអរគុណទឹកចិត្តដ៏ល្អរបស់លោកគ្រូហើយដែលតែងតែជួយឈឺឆ្អាលចំពោះគ្រួសាររបស់ខ្ញុំលោកគ្រូលោកគ្រូបាក់ធ្វើឲ្យខ្ញុំចោលផងសុធាកូនកើតអីហ្នឹងអូយអូយជឿលោកគ្រូត្រូវក្នុងដែរកូនត្រូវចាំសម្ដីរបស់លោកគ្រូទុកថាមានតែចំណេះវិជ្ជាទេទើបធ្វើឲ្យកូនក្លាយទៅជាមនុស្សដែលមានតម្លៃនៅក្នុងសង្គមខ្ញុំត្រូវចាក់ចែងពីស្រុកនេះហើយលោកគ្រូរឿងចុះបងនេះគិតទៅរស់នៅឯណាវិញទៅរស់នៅជាមួយសាច់ញាតិនៅភ្នំពេញព្រោះថាផ្ទះនេះត្រូវបានគេរឹបអូសហើយកុំពិបាកចិត្តពេកណាកូនត្រូវខិតខំរៀនដើម្បីអនាគតល្អបាទលោកគ្រូរឿងចុះសធាមានធ្លាប់ប្រទេថាធំឡើងចង់ធ្វើអីកូនចង់ធ្វើជាគ្រូពេទ្យព្រោះខ្ញុំមិនចង់ឃើញបុកស្លាប់ដូចជាម៉ែម្នាក់ទៀតកូនកុំបារម្ភអីពុកនឹងខំប្រឹងមជ្ឈបាយខំរកប្រាក់ដើម្បីមកវះកាត់កូនកូនអស់កម្លាំងណាស់កូនពិបាកក្នុងខ្លួនខ្លាំងណាស់មិនអីទេឆាប់រៀបចំចាត់ចែងការងារវះកាត់នេះជាបន្តភ្លាមទៅសំឡេងល្អណាស់កូនពុកខ្ញុំនឹងជួយកូនស្រីអំប្រុសឲ្យអស់ពីលទ្ធភាពពិតជាសំឡេងណាស់ដែលមានលោកគ្រូប៉ែចិត្តធေါ်ចូលមកសង្គ្រោះកូនស្រីរបស់ខ្ញុំនេះតើលោកគ្រូប៉ែចិត្តធေါ်នោះជាគ្រូប៉ែម្នាក់ណាទេជំរាបសួរលោកគ្រូជំរាបសួរនេះគឺជាអ្នកនេះគឺខ្ញុំនឹងហាយលោកគ្រូកូននឹកលោកគ្រូខ្លាំងណាស់ទីបំផុតកូនបានសម្រេចបំណងរបស់កូនហើយកូនសទ្ធាពាក្យថាឪពុកគឺមានន័យជ្រៅនិងធំទូលំទូលាយខ្លាំងណាស់លោកពុកគឺជាអ្នកផ្ដល់កំណើតឲ្យកូនកូនទាំងអស់គ្នាមានជីវិតរស់នៅមកដល់សពថ្ងៃនេះឪពុកបានលះបង់អ្វីៗសពបែបយ៉ាងទាំងអស់ដើម្បីកូនសុបិតតែជីវិតរបស់គាត់ក៏គាត់ហ៊ានលះបង់ដែររឿងលោកគ្រូមានផ្សាយជូនទស្សនារៀងរាល់ថ្ងៃច័ន្ទអង្គារពុធនៅលើកញ្ចក់ទូរទស្សន៍ហងមាស HD TV ចាប់ពីម៉ោង 7:00 ដល់ម៉ោង 8:00 យប់